ជាដុំជាដុំទៅ បាទកាត់យកជាដុំ បាទកាត់ជាដុំដុំទៅខាងគូតនេះគឺទុកឲ្យយើងឲ្យចម្លាក់គេយកទៅ អូគេកាត់បានតែពុះមក បាទបាទពុះមកកណាត់ដូចពីកនេះស្នាមដែលដាក់ពីពុះហ្នឹងទុកដូចគ្នាដោយសារយើងបានពីពលមកអីវិញយើងចាប់បាននៅក្នុងច្រកក្នុងក្បួននេះទៅយើងយកដាក់ញើនៅសម្រាប់ទីភ្នំពេញភ្នំពេញបានទៅដល់នៅអាមេរិកទៀតបានយើងទៅកុំវាអាមេរិកខ្ញុំដាក់វិញនេះរូបដែលនៅអាមេរិកតាំងមកលោកគេស្វារៈ យកគេស្វារៈដៃ8ហ៎ ដៃដៃដៃ10 ដៃ10បាទអូចឹងនេះបាត់ដៃ8មក បាទដៃបាត់ដៃ8នេះ អូនេះប្រកេះតាមតាម តែតាមចិនបាទបើដល់ព្រះអង្គព្រះលោកគេស្វារៈហ្នឹងព្រះបីចិន ប្រកេះ3ជាន់ បាទព្រះបីចិនមុខមុខដូចមុខសុំយើងហៅថាព្រះគុណស័ព្ទ អត់ដៃហ្មងបងដៃ ដៃ32 ដៃ32 បាទដៃ32 អូម៉ាយ មកខាង16 អូ